មើលអ្នកគេពុលឡានខ្លះជួយ comment ប្រាប់តិចមើលដែលជាដំបូងមូលហេតុដែលធ្វើឲ្យយើងពុលឡានហ្នឹងគឺដោយសារតែការមើលឃើញនៃភ្នែករបស់យើងជាមួយនឹងប្រព័ន្ធរក្សាលំនឹងនៅក្នុងត្រចៀករបស់យើងហ្នឹងច្បោកច្បល់គ្នាតាមពិតត្រចៀករបស់យើងហ្នឹងវាមិនត្រឹមតែស្ដាប់សំឡេងបានតែម្យ៉ាងទេប៉ុន្តែវាក៏មានតួនាទីក្នុងការដឹងពីលំនឹងនិងចរន្តរបស់រាងកាយរបស់យើងដូចគ្នាដែលរូបត្រចៀកខាងលើនេះដែលអ្នកនាងឃើញផ្នែកមួយដែលមានរាងដូចគូខ្យងហ្នឹងគឺគេហៅថា cochlea មាននាទីក្នុងការស្ដាប់សំឡេងចំណែកផ្នែកដែលអ្នកនាងឃើញកងកង3ខាងលើហ្នឹងគឺវាមានតួនាទីក្នុងការរក្សាលំនឹងនឹងឯងដូច្នេះពេលដែលយើងជិះឡានហើយលេងទូរស័ព្ទឬក៏មើលអីយូរយូរភ្នែកមើលឃើញថាយើងកំពុងតែនៅមួយកន្លែងតែផ្ទុយពីត្រចៀករបស់យើងដែលចាប់បានថារាងកាយរបស់យើងកំពុងតែផ្លាស់ទីឬក៏រាងកាយរបស់យើងអត់មានលំនឹងនៅពេលដែលជិះឡានរលាក់ឬក៏ឃ្លីងឃ្លោងទៅធ្វើឲ្យខួរក្បាលរបស់យើងនឹងមានការវង្វេងឬក៏វល់ដែលគេហៅថាអាការៈ motion sickness ឬក៏ពុលឡាននឹងឯងចំណែកដំណោះស្រាយដែលកុំឲ្យយើងពុលឡាននោះគឺហាមលេងទូរស័ព្ទឬក៏សម្លឹងមើលអីមួយយ៉ាងយូរពេករកកៅអីមកមុខអង្គុយដើម្បីកាត់បន្ថយការរលាក់ឬក៏ឃ្លីងឃ្លោងហើយរកជិះឡានណាដែលមានផាសុកភាពហើយក្លិនក្រអូបដូចជាឡានធ្វើដំណើររបស់ e-booking express ជាដើមពេលដែលធ្វើដំណើរផ្លូវឆ្ងាយអីអញ្ចឹងអត់ចាំបាច់បារម្ភក្នុងការពុលឡានទេដោយឡានផកគេមួយមួយមានស្តង់ដារហើយផាសុកភាពមែនតើសំខាន់មានតម្លៃសមរម្យកាន់តែជិះកាន់តែឈ្នះរង្វាន់ទៀតតែដល់គ្នាគ្រាន់តែធ្វើការកក់សំបុត្រឡាននៅក្នុង app របស់ Red Bus ដោយពេល booking ហ្នឹងគ្រាន់តែយើងដាក់ promotion code កាដូ20យើងនឹងទទួលបានការបញ្ចុះតម្លៃ4ដុល្លារភ្លាមភ្លាមហ្មងហើយទទួលបាន6ដុល្លារពីលើបន្ថែមទៀតចូលទៅក្នុង wallet របស់ Red Bus ហើយពិសេសជាងនឹងទៀតណាអ្នកនរគ្នានឹងមានឱកាសឈ្នះរង្វាន់ជាច្រើនដូចនៅរូបខាងលើនេះកុំភ្លេចពេលដែលធ្វើដំណើរចូលទៅកក់សំបុត្រនៅក្នុង app របស់ Red Bus ទាំងអស់គ្នា។